នៅក្នុងរដូវប្រមូលផលស្រូវវស្សាឆ្នាំ2025នេះរោងម៉ាស៊ីនកិនស្រូវ Golden Star នៅស្រុកថ្មគោលបាននឹងកំពុងសកម្មលើការប្រមូលទិញស្រូវសម្ងួតនិងកែច្នៃវេចខ្ចប់ជាអង្ករសម្រាប់នាំចេញទៅក្រៅប្រទេសខណៈក្នុងឆ្នាំ2025នេះរោងម៉ាស៊ីនបាននាំចេញអង្ករប្រមាណ 40,000 តោនទៅកាន់ទីផ្សារអឺរ៉ុបចិនបារាំងអាល្លឺម៉ង់អូស្ត្រាលីអាហ្វ្រិកខាងត្បូងញូហ្សេឡង់ហុងកុងនិងម៉ាឡេស៊ីជាដើមកញ្ញារៃរិទ្ធកំអានអគ្គនាយករងក្រុមហ៊ុន Golden Star Rice Mill and Import Export លើកឡើងថារោងម៉ាស៊ីនកិនស្រូវ Golden Star បានជួយប្រមូលទិញស្រូវពីប្រជាកសិករនៅក្នុងខេត្តបាត់ដំបងពោធិ៍សាត់និងបន្ទាយមានជ័យក្នុងមួយថ្ងៃចន្លោះពី 1,000 តោនទៅ 1,500 តោនកញ្ញារៃរិទ្ធកំអានឲ្យដឹងបន្ថែមថារោងម៉ាស៊ីនកិនស្រូវ Golden Star មានសមត្ថភាពផលិតកែច្នៃនិងវេចខ្ចប់អង្ករបាន500តោនក្នុងមួយថ្ងៃនិងជួយបង្កើតការងារជូនប្រជាពលរដ្ឋបានប្រមាណ500នាក់កញ្ញារៃរិទ្ធកំអានបានបញ្ជាក់បន្ថែមថាសម្រាប់ឆ្នាំ2026ខាងមុខនេះរោងម៉ាស៊ីនកិនស្រូវ Golden Star គ្រោងនាំចេញអង្ករទៅកាន់ទីផ្សារអន្តរជាតិចន្លោះពី5ទៅ60,000 តោនខណៈរោងម៉ាស៊ីនដាក់ចេញផែនការពង្រីកសង្វាក់ផលិតកម្មដើម្បីបង្កើនការនាំចេញនិងពង្រីកទីផ្សារក្រៅស្រុកបន្ថែមទៀតនៅឆ្នាំបន្តបន្ទាប់ជំរាបសួរនាងខ្ញុំឈ្មោះរៃរិទ្ធគឹមអានខ្ញុំគឺជាអគ្គនាយករងនៃក្រុមហ៊ុន Golden Star Rice Mill and Import Export Co Ltd ដែលមានទីតាំងនៅក្នុងខេត្តបាត់ដំបងគឺជាបេះដូងនៃអាជីវកម្មស្រង់អង្ករនាងខ្ញុំបានបញ្ចប់ការសិក្សាពីសហរដ្ឋអាមេរិកទាំងវិទ្យាល័យនិងមហាវិទ្យាល័យហើយខ្ញុំពិតជាមានមោទនភាពណាស់ដែលបានត្រឡប់មកប្រទេសខ្មែរយើងវិញទឹកដីស្រុកកំណើតដើម្បីយកការសិក្សាចំណេះដឹងរបស់ខ្ញុំមកស្រុកខ្មែរវិញក្នុងក្តីសង្ឃឹមពង្រីកនិងផ្សព្វផ្សាយអង្ករស្រុកខ្មែរយើងទៅឲ្យប្រទេសផ្សេងៗកាន់តែស្គាល់កាន់តែច្រើនក្នុងឆ្នាំ2025នេះក្រុមហ៊ុនយើងខ្ញុំបាននាំចេញអង្ករ 40,000 តោនទៅប្រទេសផ្សេងៗដូចជាប្រទេសចិនប្រទេសអាល្លឺម៉ង់ប្រទេសបារាំងប្រទេសហុងកុងប្រទេសម៉ាឡេស៊ីប្រទេសអូស្ត្រាលី The Netherlands South Africa អាមេរិកហើយនិងប្រទេស UK ដូចគ្នាបច្ចុប្បន្ននេះខាងយើងខ្ញុំទិញស្រូវពីប្រជាពលរដ្ឋក្នុងមួយថ្ងៃចំណុះ 1,000 តោនទៅ 1,500 តោនហើយបើជាអង្ករវិញយើងខ្ញុំអាចផលិតក្នុងមួយថ្ងៃ500តោនការទិញស្រូវទាំងអស់នោះគឺប្រមូលទិញពីប្រជាពលរដ្ឋក្នុងខេត្តបាត់ដំបងផ្ទាល់ហើយនិងខេត្តជិតៗជុំវិញនឹងដូចគ្នាបច្ចុប្បន្ននេះយើងខ្ញុំអាចជួយបង្កើតការងារដល់ប្រជាពលរដ្ឋនៅក្នុងខេត្តបាត់ដំបងផ្ទាល់ហើយនិងខេត្តផ្សេងទូទាំងប្រទេសកម្ពុជាតែម្ដងមាន500នាក់ហើយគាត់មកពីខេត្តផ្សេងដូចជាកំពង់ធំតាកែវខេត្តបាត់ដំបងក៏ច្រើនហើយខេត្តជិតជុំវិញនឹងទាំងអស់ដែរចា៎គោលដៅឆ្នាំ2026រោងចក្រយើងខ្ញុំមានបំណងចង់ពង្រីកបន្ថែមដើម្បីបង្កើតផលិតឲ្យបានកាន់តែច្រើនយើងខ្ញុំចង់នាំចេញទៅប្រទេសក្រៅក្នុងចំណុះ5,000 ទៅ 60,000 តោនហើយយើងខ្ញុំបានមានគម្រោងសិក្សាដើម្បីបង្កើតឡសម្ងួតបន្ថែមម៉ាស៊ីនរើសពណ៌ហើយបន្ថែមឃ្លាំងដើម្បីស្តុកស្រូវនិងអង្ករទន្ទឹមនឹងនេះកញ្ញារៃរិទ្ធកំអានបានបង្ហាញមោទនភាពយ៉ាងខ្លាំងដែលអង្គរក្រអូបប្រណិតកម្ពុជាម៉ាកវិញ្ញាតកម្មម្លិះអង្គរពូជស្រូវផ្ការំដួលបានឈ្នះពានរង្វាន់អង្គរល្អប្រណិតផ្ដាច់គេលើពិភពលោកជាលើកទី7ជាមួយគ្នានោះកញ្ញារៃរិទ្ធកំអានរីករាយក្រៃលែងដែលអង្គរផ្កាម្លិះកម្ពុជាម៉ាករបស់កូនខ្មែរផលិតដោយក្រុមហ៊ុន Golden Star ត្រូវបាននាំចេញទៅកាន់ទីផ្សារសហរដ្ឋអាមេរិកនិងទទួលបានការគាំទ្រច្រើនពីប្រជាពលរដ្ឋនៅទីនោះកញ្ញាបានបដិញ្ញាចូលរួមជាមួយរាជរដ្ឋាភិបាលក្នុងការពង្រីកទីផ្សារនាំចេញអង្ករទៅកាន់ក្រៅប្រទេសបន្ថែមទៀតដើម្បីឲ្យអន្តរជាតិបានស្គាល់ពីអង្ករខ្មែរដែលមានគុណភាពល្អក្នុងនាមជាកូនខ្មែរហើយក្នុងនាមជាសមាជិកម្នាក់ដែលនៅក្នុងវិស័យស្រូវអង្ករនេះខ្ញុំពិតជាមានមោទនភាពខ្លាំងណាស់ដែលអង្ករខ្មែរយើងអង្ករផ្កាម្លិះផ្ការំដួលខ្មែរយើងដែលបានទទួលពានជាអង្គរជាប់លំដាប់ថ្នាក់ពិភពលោកល្អជាងគេនៅក្នុងឆ្នាំ2025ហើយជាលើកទី7ហើយដែលអង្គរខ្មែរយើងបានទទួលបានអញ្ចឹងមិនមែនជាលើកទី1ទេជាលើកទី7ហើយអញ្ចឹងនេះ
បង្ហាញថាអង្គរខ្មែរយើងមានគុណភាពល្អតាំងពីដើមហើយឥឡូវនេះគឺមានការបង្រឹងគុណភាពនឹងកាន់តែល្អទៅមុខទៀតក្រុមហ៊ុនយើងខ្ញុំបានមានឱកាសទៅចូលរួមតាំងពីពណ៌នៅប្រទេសផ្នែកអឺរ៉ុបខ្ញុំផ្ទាល់តែបានមកវិញពីប្រទេស Germany ប្រទេសអាល្លឺម៉ង់ហើយនឹងយើងតាំងពីពណ៌នៅភ្នំពេញជាមួយនឹងភ្ញៀវអន្តរជាតិកាន់តែច្រើនហើយទៅមុខនេះទៀតក្នុងរយៈពេលបន្តិចទៀតនេះខ្ញុំនឹងបានមានឱកាសទៅចូលរួមតាំងពីពណ៌នៅប្រទេស Turkey ដែលជាប្រទេសមួយដែលអត់ទាន់មានទីផ្សារច្រើនទេសម្រាប់អង្គរខ្មែរប៉ុន្តែខ្ញុំសង្ឃឹមថាក្រុមហ៊ុនយើងខ្ញុំនឹងយកអង្គរខ្មែរយើងទៅឲ្យប្រទេសគេឃើញហើយនឹងផ្សព្វផ្សាយអង្គរខ្មែរយើងទៅឲ្យគេស្គាល់កាន់តែច្រើនជាកូនខ្មែរហើយក្នុងនាមជាខ្ញុំដែលបានរៀននៅសហរដ្ឋអាមេរិកខ្ញុំតែងតែមានក្តីសង្ឃឹមមួយថាចង់ឲ្យប្រទេសអាមេរិកស្គាល់អង្គរខ្មែរកាន់តែច្រើនហើយជាពិសេសទៀតខ្ញុំពិតជាមានមោទនភាពចំពោះក្រុមហ៊ុន Golden Star ផ្ទាល់ដែលមិនត្រឹមតែយកអង្គរខ្មែរទៅទេត្រឹមតែយក brand កូនខ្មែរដែលយើងបានធ្វើបង្កើតមកជាច្រើនឆ្នាំហើយឥឡូវនេះយើងបានជោគជ័យដើម្បីយកទៅដល់សហរដ្ឋអាមេរិកគឺជាប្រទេសមួយដែលមានមនុស្សច្រើនហើយមហាអំណាចហើយពិតជាមានមោទនភាពដែលបានអង្គរខ្មែរយើងទៅឲ្យគេស្គាល់មិនត្រឹមតែឲ្យប្រជាពលរដ្ឋអាមេរិកស្គាល់ទេសូម្បីតែប្រជាពលរដ្ឋខ្មែរយើងដែលគាត់រស់នៅសហរដ្ឋអាមេរិកគាត់ក៏មានការសប្បាយចិត្តដែលបានអង្គរខ្មែរយើងទៅដល់ហើយខ្ញុំបានឃើញការគ្រប់គ្រងពីពួកគាត់ច្រើនមែនតើពិតជាអរគុណខ្លាំងណាស់ខ្ញុំមានការបដិញ្ញាថានឹងព្យាយាមបន្តទៀតទៅអាមេរិកនេះគឺជាអ្វីដែលល្អណាស់សម្រាប់ក្រុមហ៊ុនយើងគឺជាដូចចង់ថាយើងបានធ្វើអ្វីមួយដែលធំប៉ុន្តែពួកយើងអត់ឈប់នៅពេលនេះទេពួកយើងនៅតែបន្តរកទីផ្សារកាន់តែច្រើនហើយទៅប្រទេសផ្សេងទៀតឲ្យកាន់តែច្រើនដើម្បីឲ្យគេបានស្គាល់ក្រុមហ៊ុន Golden Star ហើយនៅអង្គរផលិតផលខ្មែរយើងចង់ចែករំលែកផលិតផលដែលល្អរបស់យើងទៅឲ្យគេស្គាល់ហើយទី2យើងចង់ឲ្យគេស្គាល់ពីប្រទេសខ្មែរពីវប្បធម៌ពីអ្វីដែលប្រទេសខ្មែរយើងអាចមានដូចនៅលើក្រុងអញ្ចឹងខ្ញុំអាចដាក់រូបអង្គរវត្តឲ្យពេលគេឃើញមកគេដឹងថាអូខ្មែរយើងមានអង្គរវត្តមានរូបទង់ជាតិនៅលើហ្នឹងនេះមួយគឺជាចំណែកតូចមួយនៃក្រុមហ៊ុនយើងដែលបានព្យាយាមធ្វើដើម្បីឲ្យផ្សព្វផ្សាយអង្គរខ្មែរហើយនិងប្រទេសកម្ពុជាយើងទៅប្រទេសផ្សេងទៀតបានស្គាល់ក្នុងនាមវិស័យឯកជនកញ្ញារៃរិទ្ធកំអានក៏បានស្នើដល់រាជរដ្ឋាភិបាលកម្ពុជាពិនិត្យពិចារណាបន្តបញ្ចុះតម្លៃភ្លើងដើម្បីជំរុញការនាំចេញអង្គរជាពិសេសដើម្បីផ្តល់ឱកាសឲ្យរោងម៉ាស៊ីនបានបង្កើនឱកាសការងារនិងប្រាក់ចំណូលជូនកម្មករក្នុងនាមខ្ញុំជាកូនខ្មែរមួយរូបហើយក៏ជាតំណាងឲ្យក្រុមហ៊ុន Golden Star ទាំងមូលផងដែរសូមអរគុណទៅខាងរាជរដ្ឋាភិបាលដែលបានជួយលើកតម្កើងវិស័យស្រូវអង្ករនេះតាំងពីដើមរហូតមកហើយខាងក្រសួងក៏បានជួយខាងរោងម៉ាស៊ីនច្រើនដែរប៉ុន្តែអ្វីដែលសំខាន់នោះបើសិនអ្វីដែលខ្ញុំមានសំណូមពរថាបើសិនបើរាជរដ្ឋាភិបាលជួយពង្រឹងតម្លៃភ្លើងឲ្យបានកាន់តែទាបជាងនឹងបន្តិចទៀតដើម្បីឲ្យខាងក្រុមហ៊ុនយើងខ្ញុំអាចបង្កើតសមិទ្ធកម្មកាន់តែច្រើនធ្វើការងារបានកាន់តែច្រើនកិនអង្គរបានកាន់តែច្រើនដើម្បីយើងមានសមត្ថភាពលក់កាន់តែច្រើនឲ្យបានទៅប្រទេសផ្សេងដោយសារតែយើងខ្ញុំសង្កេតឃើញថាពេលណាដែលខាងរោងម៉ាស៊ីនមានការងារធ្វើច្រើនពួកយើងអាចជួយការងារទៅខាងពលរដ្ឋយើងច្រើនមែនតើមួយថ្ងៃខាងប្រជាពលរដ្ឋយើងគាត់ចង់ធ្វើការគាត់ចង់បានប្រាក់សម្រាប់ផ្គត់ផ្គង់គ្រួសារអញ្ចឹងហើយពេលដែលយើងមានការងារច្រើនយើងក៏អាចជួយចំណែកមួយធំដែរទៅខាងបងប្អូននៅក្នុងស្រុកយើងផ្ទាល់នេះដែរសូមបញ្ជាក់ថារោងម៉ាស៊ីនកិនស្រូវ Golden Star Rice Mill and Import Export មានទីតាំងស្ថិតនៅភូមិកកូឃុំជ្រៃស្រុកថ្មគោលខេត្តបាត់ដំបងរោងម៉ាស៊ីនកិនស្រូវ Golden Star ក៏កើតឡើងតាំងពីឆ្នាំ1985និងបានពង្រីកសង្វាក់ផលិតកម្មរបស់ខ្លួននៅឆ្នាំ2019រហូតមកដល់បច្ចុប្បន្ននេះគឺជារោងម៉ាស៊ីនកិនស្រូវខ្នាតធំមួយនៅខេត្តបាត់ដំបងដែលបាននឹងកំពុងរួមចំណែកយ៉ាងសកម្មលើការផលិតកែច្នៃនិង
នាំចេញអង្ករប្រណិតទៅកាន់ទីផ្សារអន្តរជាតិស្របតាមចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលកំពុងជំរុញការនាំចេញអង្ករទៅក្រៅប្រទេស។